Okay. ការប្រើពាក្យរបស់ខ្ញុំរបស់ឯងរបស់យើងការនិយាយសំនេះជាសៀវភៅអ្វីស្រីម៉ៅនេះជាសៀវភៅភាសាខ្មែរថ្នាក់ទី2សំតើវាជារបស់ឯងមែនឬទេស្រីម៉ៅចាស់វាជារបស់ខ្ញុំតើខ្មៅដៃពណ៌មួយប្រអប់នេះជារបស់យើងមែនឬទេសំបាទវាជារបស់យើងអ្នកគ្រូឲ្យយើងប្រើជាមួយគ្នាសំណួរពាក្យរបស់ខ្ញុំប្រើចំពោះនរណាតើពាក្យរបស់ឯងប្រើចំពោះនរណាតើពាក្យរបស់យើងប្រើចំពោះអ្នកណាសូមចំណាំបាទពាក្យរបស់ខ្ញុំរបស់ឯងរបស់យើងរបស់វារបស់គេសម្រាប់សម្គាល់ម្ចាស់វត្ថុសត្វរុក្ខជាតិដែលគេមានចូលសង្កេតរូបភាពរួចជ្រើសរើសពាក្យក្នុងប្រអប់មកនិយាយបំពេញចន្លោះឲ្យខាងក្រោមឲ្យបានត្រឹមត្រូវរបស់ខ្ញុំរបស់ឯងរបស់យើងរបស់វានេះជារបស់យើងនេះជារបស់ឯងនេះជារបស់វានេះជារបស់យើងចូលជ្រើសរើសពាក្យក្នុងប្រអប់ទៅបំពេញល្បះខាងក្រោមឲ្យបានត្រឹមត្រូវរបស់វារបស់យើងរបស់ខ្ញុំរបស់ឯងបាទ So put this word in the boxes into the blanks below